ហាងរីខ្ញុំក៏សូមបង្គំបាត់អោសង្វាតដោយនគុណព្រះសម្មាសម្ពុទ្ធជាបង្កត់ផុតលោកាអ្នកណាបានជួបពិតជាផុតទុកអើយរំលឹកកាយនិគុណដល់អ្នកម្ដាយដែលបានហើយចំណាយពេលវេលានឹងលោកឪពុករួចបង្កើតកូនមកជួយសន្សំសុខមានមុខតតល់ដល់អស់សពថ្ងៃអើយមុខទឹក4ក្អមដំណំត្រង់ណាមេត្តាបៃតាជាមលប់មុខទឹក4ក្អមដំណំត្រង់ណាមេត្តាបៃតាជាមលប់មេបារក្សាយើងឥតឈប់មិនអោយចំពុះសលអកុសលទឹកក្អមទី1គឺធរព្រះក្មេងចាស់បានមុខស្បាយកង្វល់ទី2ព្រះធរចំឡងដល់នេះឲ្យយើងបានយល់សួនពៀនទឹកអមទី3គឺព្រះសង្ឃទេសនាតម្រង់យើងគ្រប់ប្រាណទី4គឺគ្រូប្រាំងទូមានប្រៀបបាននឹងយានជូនមុខទឹកឡៅលេងសើចត្រាំនឹងចាស់ចំណែកខាងប្រុសសូមអញ្ជើញស្រីតានាងណាមួយត្រូវជាគូសម្ដីសូមអញ្ជើញស្រីបង្ហាញរៀងអើយកែវអើយកែវកុំសំងំស្ងៀមកែវចេញមកភ្លាមមើលរៀមត្រាស់ឬទេបងត្រង់ណាស់ឈ្នះអស់ប្រុសស្រុកខ្មែរនេនទុំក៏ចាញ់បងដែរមើលណែបងស្អាតមែនបាត់នឹងគេថាអួតមីបងត្រង់ណាស់ឈ្នះទាំងចៅរតីសែនស្អាតមែនឈ្នះទាំងព្រះរាមអូនប្រយ័ត្នចុកឈាមក្រែងរាមបានគេផ្សេងដល់អួតតិចបានឈ្នះគេឡើយស្រុកខ្មែរចេញទេសម្រោអស្រីអូសាស្រោឈ្នះសម្រោនាងកងរៃឯនាងធីណាពិសីលោះអីចាញ់អូនទេបងក៏ស្រោអូនក៏ស្រោឈ្នះគេជួយគ្នាណាជួយគ្នាជួយគ្នាគ្នាយើងចេះតែចាប់ដៃមួយក្មេងយើងកើតអេណែមុននឹងឆ្លងចាស់ឆ្លងចាស់ទៅឆ្លងកាត់ពីក្មេងសិនអូបងឯងឆ្លងអូត្រូវហើយឆ្លងកាត់ពីក្មេងសិនណែហើយមកជំរាបសួរចាជំរាបសួរម៉ែដោះចាជំរាបសួរម៉ែដោះនៅតែវាំងនោះទេនៅវាំងបងអ្ហ៎វាំងឯណាបងវាំងអាដុងវាំងអាដុងអ្ហ៎វាំងចាស់អូវាំងចាស់ហ៎ចាណែហើយនេះជំទ
ាវចាជំរាបសួរលោកចំទាវចាសួរគាត់ហើយសួរមិនបងកក់កត្រៃអត់កក់កត្រៃអត់ដឹងតែកក់ហើយថ្ងៃនេះលោកចំទាវចាហើយសុខសប្បាយឯងលោកចំទាវឯងចាកូនណាខ្ញុំតែអត់ចេះនិយាយមួយខ្មែរតាមិនបានអត់ចេះនិយាយឃើញគាត់មកពីសហរដ្ឋអាមេរិកអូយទៅមិនក៏គាត់ជាសញ្ជាតិជាខ្មែរគាត់ចេះចឹងហើយចាខ្វាន់តែគាត់ទៅនៅនឹងតាបងបងពងធាត់បង្ហោះយើងទៅស្រុកគេដែរនេះចឹងហើយនៅស្រុកគេដែរជម្រាបសួរបងចាជម្រាបសួរអ្នកគ្រូចាតែខាងហ្នឹងមកជុំហ្នឹងទៅចាជម្រាបសួរចាតើគៀកដំលោកចាជម្រាបសួរលោកចំទាវធំធំតាមពិតគាត់រុញខ្ញុំមកហ្នឹងរុញឲ្យមកមើលកាបូបទេគាត់ថាកាបូបធំធំណាស់លោកចំទាវបាទឥឡូវកុំឲ្យពេលយូរចាទៅជម្រាបសួរអ្នកមានគុណបងយើងអូអ្នកមានគុណបងណោះចាចាជម្រាបសួរអ្នកមានគុណចាមានគុណណាស់ព្រោះអីថ្ងៃហ្នឹងត្រូវថ្ងៃបងទឹកភ្លើងទៀតខ្ញុំនាយបងដែរចានាយបងដែរដែរបងពាក់គេដែរពាក់តែបងតែខ្ញុំអីចុះថោកអីតែបងឯងខ្ញុំក៏ថោកដែរចៃគ្នាថោកទៅក៏និយាយរឿងថោកមិនបានអត់ថោកគោលការណ៍ថ្លៃថ្លៃហ៎ហ្នឹងហើយចាជំរាបសួរលោកភោគផាឡាមហាសម្បត្តិភោគផាឡាមហាសម្បត្តិចារៀបចំពិធីការកូនអស់ហ្មងហើយគួសមដែរគួសមដែរគួសមច្រើនមិនមែនអស់តិចទេនិយាយពិសេសមីញី79នឹងជីកទៅអាលាកខ្នងអស់លីស្អីគេសេះមីញី79មិនសេះលោកបងអូលោកបងមានសេះហ៎មានសេះមួយជីកបង្ហោះអូជីកបង្ហោះទេស្អីសាហាវដែរចឹងកាលដឹងសេះញីឈ្មោះលបងសេះឈ្មោះទេសេះឈ្មោះហ្នឹងសេះឈ្មោះគេឡើងពីខាងក្បាលឯខាងកន្ទុយខាងណាក្បាលយ៉ាតែបើសេះញីគេផែលពីក្រោយហ៎រំលឹកអតីតកាល79អូអញ្ចឹងគាត់ចាស់ជំនាន់79ដែរបងខ្ញុំក៏កព្រាបងក៏កព្រាអូអញ្ចឹងមួយថ្ងៃ79ដែរឪពុកម្ដាយទៅស្រុកគេអស់ហើយទៅស្រុកគេអស់បងហើយគាត់ដែរមកហ៎បងអត់ដែរមកទេអុចធូបអុចទៀនក៏អត់ដែរឃើញមកអ្ហ៎មកចឹងទេមិនដឹងមិនខ្ញុំបបាក់ចេញចូលក៏ទៅអាមេរិកអស់ហើយហើយចា៎ហើយអរគុណណាស់ថ្ងៃនេះរៀបចំពិធីមង្គលការកូនប្រុសស្រីនឹកស្មានថាមិនបានភ្ញៀវអញ្ជើញមកយ៉ាងឯណោះលោកណោះបាទអរគុណណាស់បានភ្ញៀវថឹកថមចា៎កិត្តិយសរបស់អស់លោកចា៎បាទជំរាបសួរលោកមេបាខាងនោះចា៎ចា៎ជំរាបសួរលោកមេបាហ្នឹងហើយឮគេចោះកសែតព្រឹកមិញណាចោះអីបងថាបើឈរបាន26ម៉ោងឈរបានប្រហែលឈរមកយកមួយថ្ងៃក៏បានដែរអញ្ចឹងតែបើអង្គុយអត់កើតទេអង្គុយអត់កើតដឹងមិនអត់ដឹងមិនអញងល់មានកូនឯងអង្គុយអត់កើតសោះបើមានកូនមិនគាត់នឹងតងុនហ៎លោកមេបាតងុនមែនហ្នឹងហ៎ហេលោកមេបាតងុនអីគាត់គាត់ឈឺចកាឈឺចកាគាត់មកសັບត្រាប់ព្រឹកមិញតែបើសម្រានបានសម្រានបានចាំអង្គុយអត់សូវបានយូរទេជំរាបសួរឯងដល់ជំរាបសួរឯងអាដាមលោកចំទៀនលេងសើចទីណាលោកណាចាបាទមកគ្រប់ពេញឃើញឈរមែនចាឈរអង្គុយមើលលោកចំទៀវភ្លឹះភ្លឹះចាចាចែកកេះខ្ញុំអត់មានហៅឲ្យឯងអង្គុយឲ្យឯងឈរមកជីវិតហ្មងចាហើយអូយបងហើយគាត់ថាឆ្នាំ2020ហើយមិនចង់ឲ្យគាត់ធ្វើគ្រូមកផ្លែតអាធ្វើឈរហ្នឹងមិនទៅធ្វើឈរហ្មងចុះបើលោកមេបាថាក្បាច់ថ្មីគេធ្វើឈរអូក្បាច់ថ្មីខ្ញុំមិនពងឈរចាណាចាឈរនិយាយឈរថាយ៉ាងទៅចាហ្នឹងហើយហើយថ្ងៃនេះរៀបចំពិធីមង្គលការអស់កូនចៅប្រមាណហើយបាទអស់3លើកនោះ3សល់1អស់ប្រមាណ4អូបកាយតាមានកម្រងចង់បានមួយទៀតអីអត់ទេអាកម្រងចង់បានតែចៅកម្រងស្អីទេហ៎
ោះលោកគម្រោងចង់បានមួយទៀតអីចង់បានអ្នកភ្លេងហីចង់បានអ្នកភ្លេងមកម្ដងទៀតចឹងហីបងអត់ទេឥឡូវងាកមកខាងនេះម្ដងចាណាអូនឯងឃើញទេចាបងយើងច្រៀងមិញហ្នឹងគឺអប់រំផ្លូវចិត្តដល់កូនប្រុសស្រីចាមួយទឹកបួនក្អមដំណំត្រង់ណាមេដាបៃដាជាមលប់មេបារក្សាយើងឥតឈប់មិនឲ្យជំពប់សលអកុសលចាទឹកក្អមទី1គឺធរព្រះចាព្រះមេដាទាំង4នឹងហើយជាព្រះពុពេចាព្រះវាយូក្នុងផ្ទះព្រះសសកឡោមកូនប្រុសស្រីតម្រាំបានធំប៉ុណ្ណឹងដោយសារទឹកដោះព្រះចាណាទឹកដោះព្រះចាទឹកដោះព្រះចាបើព្រះអត់ទឹកដោះយើងក៏អត់កើតរស់នៅក្នុងបច្ចុប្បន្ននេះបានដែរចាបងហ្នឹងហើយទឹកក្អមទី2គឺព្រះសង្ឃចាឃើញព្រះសង្ឃមកយកមិញលោកឲ្យថ្វាតយាយលោកឲ្យពោឲ្យជ័យសពសាតកាដល់ក្មួយប្រុសក្មួយស្រីព្រមទាំងញាតភូមិផងរបងជាមួយដែលបានអញ្ជើញចូលរួមក្នុងពិធីមង្គលការចាទឹកក្អមទី3គឺព្រះសង្ឃទេសនាតម្រង់យើងគ្រប់ប្រាណចាមិនឲ្យវាយវេមិនឲ្យក្បត់គ្នាមិនឲ្យធ្វើអ្វីមួយមិនគប្បីនៅក្នុងបន្ទុកគ្រួសាររបស់យើងចាទឹកក្អមទី4គឺគ្រូគ្រូបងគ្រូប្រាំងទួលមានព្រះបាននឹងយានជូតមួយទឹកចានឹងឲ្យដំណំ3បរមបុរាណលោកយកមករៀបចំពិធីមង្គលការចាដល់សួរមាននាងខាងនេះម្ដងសួរមកបងមៀបសួរកញ្ញាចាអ្នកកញ្ញាឈ្មោះអីឈ្មោះឆៃណាឆៃណាឆៃយ៉ាឆៃថាវថាឈ្មោះអីគេសួរម្ដងទៀតមើលបងឈ្មោះអីឈ្មោះឆៃណាឆៃណាយីទៅស្ដាប់ទៅលឺឮឆៃប៉ៅឆៃប៉ៅឆៃប៉ៅគេធ្វើពីឆៃថាវចាហើយឈប់រៀននៅកញ្ញាឈប់ហើយបាទរៀនបានថ្នាក់ទី1ហ្មងរៀនបានថ្នាក់ទី5ទី9ទី9ខ្ញុំថាទីបឹមទីបឹមចាហើយសុខសប្បាយណាចាសុខបងស្រីធ្វើបងអីធ្វើម៉េចធ្វើបងបងយ៉ាងជំរាបសួរបងថ្លៃនេះបងថ្លៃយើងធម្មតាស្វាមីខាងបងយើងគឺត្រូវបងថ្លៃយើងឯអូនណាចាជំរាបសួរបងថ្លៃចាហ្នឹងហើយល្អណាស់បងណាអត់មានឲ្យលុយបងអូនឡាយអីទេជំរាបសួរមានចង់បានលុយណាចង់គោរពបងឲ្យហើយចាំដល់ថ្ងៃស្អែកខែស្អែកទៅទោះបីយ៉ាងម៉េចយើងគោរពថ្ងៃនេះហើយហើយណាក្មួយណាជំរាបសួរកញ្ញាពនាមឈ្មោះអីឆេងឈ្មោះអីបងភូមិមួយសង្កាត់ទីភូមិមួយសង្កាត់ទីបងសៅងប់បាត់ហើយសួរពេកយ៉ាងយ៉ាងនិយាយរឿងកំពង់សោមចាអូចុះអាម៉េចអាម៉េចបងមកពីយើងហ្នឹងណាមកពីយើងអាម៉េចងាប់នេះអុជធូបទៀនបួងសួងសុំឲ្យចិនទេវតាចិនឥឡូវចិនមកពេញអស់ហ៎គាត់មកអភិវឌ្ឍស្រុកខ្មែរចាហ្នឹងអូទៅមើលផ្ទះសិតសិតតែផ្ទះសិតផ្ទះហើយអញ្ជើញមកប្រមាណអ្នកដែរប៉ានាងមកច្រើនហើយអូហើយកាងត្រូវម៉េចដូនមួយអញ្ចឹងមៀបសួរបងដូនមួយហើយហ្មងអញ្ចឹងយ៉ាមៀបសួរក៏ងើបស្វាមីបងដូនមួយអូមិនបាច់ក្បាលមិនក្រូមិនបាច់ទេណាចាយើងរៀនធ្វើបន់ឲ្យហើយចាណាបើរៀនក្មេងចាមៀបសួរហើយកាងធ្វើមិនដែរអឺស្គាល់គ្នារាប់អានស្គាល់គ្នារាប់អានគ្នាអស់គោរពអ្នកស្គាល់គ្នាមួយយ៉ាងណា
គោរពអ្នកស្គាល់គ្នាចាហើយអូនឯងសួរខាងនោះម្ដងសួរខាងនេះវិញបងណាពាក់វ៉ែនតាពាក់វ៉ែនតាអូសង្ហាណាបងហើយហ្នឹងហើយពេទ្យសត្វហ្នឹងស្អីគេពេទ្យសត្វពេទ្យសត្វពេទ្យខាងអីបងពេទ្យសត្វហ្នឹងជ្រូកគោតម្រីក្បៃណាបងណាពោះវែកពោះចេះទៀតហ៎ពោះវែកចេះមើលណាហ្នឹងហើយនិយាយពីគោឈឺជ្រូកឈឺមិនបាច់ចាំអីទេឥឡូវអាម៉េចបងគាត់តែឃើញមុខគាត់ជាងើដើរស្គយពូកែបងណោហៅតែចាំមកដឹកវងទៅអស់លីហើយចាំជាទៅហៅចាំដីទុកងំឆ្លងគូគេអីចាំចាឥឡូវជម្រាបសួរគាត់តិចចាហ្នឹងហើយចាឆុងខាងនេះចាជម្រាបសួរអ្នកប្រុសហ្នឹងហើយអូយស្រស់ស្អាតណាស់លោកហើយហេតុតែកូនមានពូជមានបងណាមកដល់ឃើញភ្លាមលើកដៃសាពះផ្លែតណាបងណាហ្នឹងហើយចាអញ្ចឹងខ្ញុំចង់សួរលោកប្រុសមានឈ្មោះអីដែរលាយសៀងលាយសៀងចិនចាំមកអើយកងស៊ីយ៉ាប់ឆាយចេះប៉ុណ្ណឹងតែដឹងថាអីនេះឯងនិយាយស្អីចាប់ឆាយអញ្ចឹងគាត់មិនច្បាស់បានបើខ្ញុំចេះចេះស្អីចេះចិនអូបងចេះចិនណាស៊ីជឿផឹកជឿស៊ីជឿផឹកជឿមិនដៃមានចិននិយាយអញ្ចឹងពួកចិនខ្ញុំអ្នកលក់ចាប់មិនលក់ចាប់ហួយលក់អីចាប់ជឿចាប់ជឿគេហៅថាលើកអីវ៉ាន់ពីចិនព្រៃកំពង់ស្ពឺអញ្ចឹងណាចាទៅដល់ស្រុកស្រែអញ្ចឹងមានគេមកតសាច់ជ្រូកដុំបាន1 1002អញ3ដុំមកដើរទៅដល់5ជាហ៊ានហើយអញជឿហ្នឹងហើយលក់ចាប់ជឿចាអត់សួរលោកប្រុសកដាលទៀតចាណាចាជំរាបសួរលោកប្រុសហ្នឹងហើយលោកប្រុសមានឈ្មោះអីដែរឈ្មោះឡាយហេងអូយសំតាចិនឡាយហេងហ្នឹងឡាយហេងហ៎ឡាយហេងសលិសោឡាយហេងចាលោកប្រុសឡាយហេងហ្នឹងហើយចាអរគុណណាស់ឈ្មោះក៏ប្រុសរូបរាងក៏ស្អាតចាអីអ្នកនាំមកនៅសេរីសួស្តីគេរឹសឲ្យស័កសមនឹងអ្នករៀបចំពិធីមង្គលណាហ្នឹងហើយណាយហាសួរលោកប្រុសខាងនេះទៀតសួរខាងនេះខាងនេះហ្នឹងហើយដៃកេះអស់ហើយកញ្ចក់ដៃគេកំឡោះគេកេះគេកំដៅពេកបើទៅចំហទៅកូនយ៉ាងទៅឲ្យវាតលាយតិចហ្នឹងហើយចាគ្នាមួយថ្ងៃមួយគេហ្នឹងមួយថ្ងៃខ្ទប់គ្នារហូតណាចាជម្រាបសួរលោកប្រុសចាលោកប្រុសមានឈ្មោះអីដែរឡាយហងមកខ្សែហ្នឹងសិតតឡាយទាំងអស់សិតតឡាយទាំងអស់ឲ្យបងប្អូនបកើតទៀតអីហ្នឹងសិតតឡាយឡាយអូននេះបកើតអូយចង់មកសំសំគ្នាមែនលោកអើយដូចគេក្រៃហើយភ្នែកយកមកអស់ហើយភ្នែកអស់ភ្នែកហើយភ្នែកអកុយចាមិញឡាយឡាយអីមិញឡាយហុងចាអូយសិតតកោឡាយតកោឡាយចាល្អឥឡូវយើងងាកមកខាងនេះម្ដងចូលខាងនេះម្ដងបងណាចាណែឡាយដែរមិនទៅលេបទឹកមាត់យូរហើយអ្ហ្មិចបានលេបបងប្រហែលមកដល់វិញអញម្ដងឥឡូវមកដល់ហើយមកដល់ឡាយមៀបទួក្មួយចាបានភរិយាស្អាតយ៉ាងអអហ៎រំភើបហ្មងរំភើបហ្មងចារំភើបមានអរទេរំភើបហ្មងឯដែលហៅគេអូននៅតញយហ្នឹងថ្ងៃនេះថ្ងៃនេះឲ្យហៅហើយណាហៅថាអូនសំឡាញ់ដឹងបងលួចស្រឡាញ់អូនយូរហើយឯងគាត់ក្មេងខូចអីគាត់នៅអៀនណាថាកុំឲ្យអៀនតោះមកដល់ថ្ងៃនេះពុនយើងតាគាត់អៀនធ្វើជាបរោះត្រូវខ្លាហានមុនសាភាពស្រឡាញ់ស្រីគេមិនដែរថាខ្លាចទេតោះចាប់ផ្ដើមតា
ែនឹងទៅបងលួយស្រឡាញ់ណាយូរអត់ចាជឿនពគាត់ចាជួយទៀតដៃឲ្យគាត់មួយចាហ្នឹងហើយសេចក្តីស្នេហាគឺឃ្លៀតអកហ៊ានក្លាហានអញ្ចឹងឥឡូវកូនខាងខ្ញុំថាស្រឡាញ់ចាកូនម្នាក់ឯងអណិតខាងខ្ញុំអត់ទេអីបើមិនអណិតស្មានមកឲ្យយេសួរបាទសួរអ្នកបងបងឲ្យស្គាល់អត់នឹងឲ្យបញ្ចពិតកល្យាណីស្រីគ្រប់លក្ខហ្នឹងហើយចាល្អដល់5ប្រការហ្នឹងហើយអបញ្ចពិតកល្យាណីស្រីគ្រប់លក្ខកូនមានម្ដាយពេលម្ដាយសួរកូនពេលណាកូនត្រូវឆ្លើយនឹងពាក្យម្ដាយអស់កូនណាដើម្បីកុំអីឲ្យខាងកូនប្រុសចាឲ្យបិញដឹងពីសេចក្តីស្រឡាញ់កូនទៅវិញទៅមកណាកូនណាតើកូនស្រឡាញ់នឹងអាណិតប្ដីវិញទេកូនស្រឡាញ់ចាស្រឡាញ់ស្រឡាញ់អាណិតហងហើយអាណិតប្ដីអត់កូនអណិតអណិតអណិតស្អិតជាងស្រឡាញ់ចាជួយពកូនកំមុំកូនមួយចាអមៃយកបាយជួយនោះកូនកំមុំអីបាយចិត្តពេកអ្នកទេបដាលេសរុបធ្វើដល់ហើយគាត់អូវក្មេកម៉ែក្មេកអត់ស្គាល់ស្គាល់គាត់មកអង្គុយឡើងណាអូចាលោកឪពុកក្មេកពានាមឈ្មោះអីរិតអ៊ូណិតអ៊ូរិតអ៊ូរិតអ៊ូខ្ញុំថាណិតអ៊ូចាស់លោកម្ដាយពានាមឈ្មោះអីសោកសុភ័ក្រសោកសុភ័ក្រសុភ័ក្រសួរច្បាស់សួរច្បាស់ខោហើយបងមកអីសុកសុខាសុកសុខាសុកមកពីសុកសុខាអរគុណណាស់ឥឡូវសូមឲ្យក្មួយងើបឈរតិចទៅអរគុណណាស់លោកឪពុកអ្នកម្ដាយបានទុកកូនស្រីឲ្យខ្ញុំអរគុណលោកឪពុកអ្នកម្ដាយដែលទុកកូនស្រីឲ្យខ្ញុំឲ្យលឺតិចអូនលឺអរគុណលោកកំពុងអ្នកម្ដាយដែលបានទុកកូនស្រីឲ្យខ្ញុំចាក្លាហានមកកូនកលាស់ចាមិញលួចមិញប្រាប់បញ្ជាក់ពីស្ដីស្រឡាញ់ឲ្យកូនកមុំឥឡូវឥឡូវអូនឯងទៅសួរលោកប៉ាមើលសួរលោកប៉ាថាម៉េចបងទុកកូនកមុំឲ្យមិនទឹកនេះចាហ្នឹងហើយត្រូវតែទុកហើយចាព្រោះអីគាត់ចូលមកតាមផ្លូវចាត្រូវបានឲ្យសួរហ្នឹងចាជម្រាបសួរលោកមេបាចាតើលោកមេបាទុកកូនកមុំនឹងឲ្យលោកលោកអីបងកូនកំឡោះកូនកំឡោះខ្ញុំអត់យកខ្ញុំអញ្ចឹងហ៎ណាអូយកូនកំឡោះខ្ញុំចាតើលោកមេបាទុកឲ្យអត់លោកមេបាទុកឲ្យដល់មាននិស័យជាគូបានទុកឲ្យណាអូមាននិស័យបើនិយាយទៅ120ជាតិចាហ្នឹងហើយហ្នឹងហើយចុះលោកមេបាខាងស្រីទុកឲ្យអត់លោកមេបាចាដូចគ្នាដូចគ្នាដូចគ្នាចាហ្នឹងហើយត្រូវគ្នាយ៉ាងបានគាត់នៅមួយគ្នាមកជីវិតហ្នឹងចាមានសួរក្មួយបានគ្រូសាស្អាតចឹងអោអូសុបាយចិត្តចាគាត់ពុកម៉េចម៉េះម៉េចច្បាស់អត់ស្គាល់ស្គាល់លោកឪពុកពនាមឈ្មោះអីអេងពូសរឹមអេងពូសរឹមឈ្មោះអីវែងម៉េះតាំងចតាតាំងពីជាដូនតាំងពីជាលួតជាលាមកនៅនឹងទាំងអស់នោះគាត់ស្គាល់ទាំងអស់ចុះអ្នកម្ដាយជាកឹមយីជាកឹមហីជាកឹមកឹមយីខ្ញុំអត់ស្ដាប់ស្ពាសាចិនបានដាក់យីណាហើយឡូវសូមឲ្យក្មួយងើបអរគុណលោកឪពុកអ្នកម្ដាយទាំង4តិចណាអរគុណលោកឪពុកអ្នកម្ដាយទាំង4ដែលបានរៀបចំកម្មវិធីឲ្យកូនទាំង2នៅថ្ងៃនេះកូនសូមជូនពរឲ្យលោកឪពុកអ្នកម្ដាយទាំង4មានអាយុវែងមានសុខភាពល្អដើម្បីជាមរតកដល់កូនចៅតទៅមុខទៀតចាហើយសូមអរគុណដល់បងប្អូន
លោកយាយលោកតាបងប្អូនមីងវាទាំងអស់ដែលបានចូលរួមក្នុងកម្មវិធីអភិភិយរបស់ខ្ញុំនៅថ្ងៃនេះសូមជូនពរឲ្យលោកអ្នកទាំងអស់គ្នាជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនសុខភាពល្អរកទទួលទានមានបានទាំងអស់គ្នាចាចានឹងហើយតែនឹកស្មានអត់ចេះទេនៅតែផ្សារសោះចេះឲ្យពរបែអាចារ្យនៅផ្សារហ្នឹងអត់ចេះថយកុំនិយាយចាហ្នឹងហើយឥឡូវចង់សួរបងមកឃ្លាទេបងណាបាទចាខ្ញុំលឺបងឯងច្រៀងហើយលឺបងឯងមករៀបរាប់ខ្ញុំអត់ដឹងថាប្រដាប់ប្រដាដែលរៀបនៅលើតុកនេះគេតំណាងឲ្យអីព្រោះអីក្មេងសម័យឥឡូវគាត់អត់ដឹងទេគាត់ឃើញតែតាំងតែមិនដឹងថាតាំងនឹងតំណាងឲ្យអីអីចឹងគាត់អត់ដឹងបាទអញ្ចឹងខ្ញុំចង់សួរបងឲ្យបងរៀបរាប់តាមដំណើរដើមតងមកណាបងអូហ្នឹងអាចសួរមកចាចង់អីសួរចាចង់សួរពីហັບថងរងតើគេដាក់តាំងនឹងតំណាងឲ្យអីដែរបងបាទថងរងហ្នឹងឲ្យក្មួយប្រុសស្រីក្មួយត្រូវស្ដាប់មីណាក្មួយណាចាថងរងតំណាងកាលណាលោកឪពុកអ្នកម្ដាយចាស់និយាយទៅកូនប្រុសស្រីទាំងពីរត្រូវរាប់រងជំនួសដៃជំនួសជើងលោកឪពុកអ្នកម្ដាយជាពិសេសរបស់ទ្រព្យដែលលោកឪពុកអ្នកម្ដាយចែកឲ្យកុំឲ្យបាត់បង់ដោយសារយើងអានឹងថងរងមានអត្ថន័យចឹងអត្ថន័យចឹងបងណោះចាអូយល្អណាស់អត្ថន័យចុះខាងនេះបងណោះគេហៅទៀបនេះហ្នឹងគេហៅទៀបទៅលើហ្នឹងទៀបហ្នឹងពីដើមបុរាណជ័យវរ្ម័នទី7លោកកកើតបានអង្គរវត្តដ៏ស្កឹមស្កៃចាពីដើមគេយកជង្រុកយកឃ្លាំងយកមកស្ទុបទុកដាក់ពីរៀបចំពិធីមង្គលចាពីដើមគេកាយ7យក7ថ្ងៃនោះចាបងបាទហើយកម្មវិធីទៀបហ្នឹងគឺតំណាងឲ្យសូដានអូសូដានបងណាស្គាល់សូដានអត់អត់ស្គាល់ទេសូដានហ្នឹងគឺដោះម្ដាយទាំងគូដោះហ្នឹងហ៎បាទក្នុងទៀបហ្នឹងមានគ្រឿងបរិភោគចាពោតលងត្រូវអង្គសណ្ដែកខ្ទឹមម្រេចប៊ីចេងយ៉ាងញ៉ាំកម្មវិធីឲ្យក្មួយដឹងថាក្មួយរៀបចំពិធីមង្គលការហើយក្មួយត្រូវប្រឹងរកឲ្យបានរបស់ដូចក្នុងទៀបទើបចិញ្ចឹមក្រុមគ្រួសារបានចានឹងអត្ថន័យចឹងអូយស្លាពាន់មលូពាន់ចាតំណាងឲ្យភ្ញៀវរាប់រយពាន់អ្នកលោកបានអញ្ជើញចូលរួមក្នុងពិធីមង្គលដល់ដងអាដាមចា៎តែគាត់ថាភ្ញៀវសរុបមកមានតែ2ទេមិនបានមាន2គឺមានតែ2ភ្ញៀវទី1ធ្វើច្រើនណាអរទេភ្ញៀវទី1ភ្ញៀវពលឺភ្ញៀវពលឺភ្ញៀវពលឺហ្នឹងលោកមកហូបបាយហើយចងដៃហើយទៅផ្ទះអូចាហើយដល់ភ្ញៀវទី2ភ្ញៀវអីបងនាងឯងណាភ្ញៀវខ្ញុំហ្នឹងអាហ្នឹងគេហៅភ្ញៀវបលិចខ្ញុំហ្នឹងភ្ញៀវបលិចអាហូបបាយគេយកលុយគេទៀតចាមែនតែខ្ញុំឯងជាងថតក៏យ៉ាងដែរជាងថតតែកុំប៉ះពាល់លោកអ៊ំអាចារ្យណ៎ទេគាត់មកជួយដែរការកូនក្មួយគាត់ថ្ងៃយ៉ាងអរគុណណាស់កម្មវិធីយើងដល់ពេលហើយណាចាបងណោះបាទអញ្ចឹងសូមដាក់សំណោះដៃអូនមួយចាកាលណាពូជ្រៀងសំណោះដៃអូនមួយឯងត្រូវត្រដៃគ្រួសារក្មួយឯងណាត្រដៃមើលធ្វើលោមើលមើលខ្ញុំធ្វើតេស្តជារៀងលោមើលធ្វើតេស្តត្រណោះដៃអូនហុចឲ្យបងថ្នមយើងថ្នមយ៉ាងណាហ្នឹងហើយយល់ទេកាអូនកាយវិការប្រហើរក្លិនមកអមហាក់អមយើងថើបតិចចូលអឺថើបឲ្យដល់កវីអឺតាប៉ុណ្ណេះកវីញាប់អលេដៃនេះវិញតាហាទៅតេះប៉ុណ្ណឹងហើយបើធ្លាក់ទៀតដឹងធ្វើម៉េចស្រណងដៃបងត្រូវអកកង3អង3 3 3ញាប់ចូលអរិ3ស្ងាត់3ពីក្រោយអឺ3យ៉ាងហើយ
េងកើយផ្លូវបានហើយបានហើយគេចូលមែនទេណាចូលហើយតោះចូលលើអាលោកគ្រូតោះវៀងនិធុលលាក់ខ្លួនមកកោតត្រត្រៀមត្រៀមត្រណោះដៃអូនហុចញឲ្យបងថ្នមប្រហើក្លិនមកអមប្រកបតែម្ដងក្នុងស្រាបេះដូងកំសត់កត់ត្រាក្លិនស្នានៅក្រោមដួងខែគាត់តែម្ដងក្បែរភ្នំសំពើស្រណឹងដៃបងត្រអកង៣អងយប់យន់ពីប្រកបអានេះឯងធ្វើបោកអនគេងកាយផ្លូវកាយអូនកាយអរុងជាតិស្នៃក្បែរភ្នំសំពៅលងលងអីលើនៅតែស្រមៃសម៉ៅអើយកុំដោះលោកដានថ្នែខ្ញុំទឹកអើយកុំធំលេចធំនិស័យបងស្ទឹងសង្កែកុំប្រែចិត្តថ្មីជីវិតខ្សៃក៏នៅតែស្មោះអោអ្នកសច្ចាំងនៅភ្នំសំគុកជួយធ្វើម៉ែឪឲ្យខ្ញុំផងចុះរឿងយើងពីប្រាណលោកបានដឹងអង្គសូមជួយសង្គ្រោះអោយស្នេហ៍សុខសានចាសុខហើយចារឿងគេនោះឯងលុយច្បាស់លោះមិនដែលក្មួយមានដែលណាបង្ហាត់បង្រៀនធ្វើនឹងយ៉ាងអត់ទេអត់ផងអើយចាស់ចាស់ស្រុកមួយឯងអាក្រក់អាក្រៃអត់បង្ហាត់ចាអូបើក្មួយឯងទៅនៅមួយមីវិញចេះតាំងពីក្មេងចាអើយអរគុណណាស់ក្មួយណាស់ចឹងកម្មវិធីសន្មតថាដល់ពេលបួងសួងសូមកត្រៃមាសកាសប្រាក់ចឹងសូមលោកឪពុកអ្នកម្ដាយជួយលើកដៃទាំងអស់គ្នាកូនប្រុសស្រីទាំងអស់បាទសូមអនុញ្ញាតជួយដំបងសង្រងរំលឹកអ្នកដល់ទេវតាវាយបាត់ដៃហោមរងលើកដៃបួងសួងរំលឹកអ្នកដល់កូនទេវតាលើកថ្វាយបាត់ហោមរងលើកដៃបួងសួងរំលឹកអ្នកដល់កូនទេវតាលោកនៅ
ុះមកជួយកូនចៅផងលោកនៅអើយឋានណាលោកនៅឋានណាចុះមកជួយកូនចៅផងជ័យអង្គសួងសុកអង្គទេវតាលោកប្រទានកត្រៃមាសក្រាស់ប្រាក់ពិតប្រកបមែនអងបើមែនបានអីធ្វើបន្ទាល់ហូអោះបួងសួងភ្លាមបានភ្លាមចានេះបើយើងដើរអត់បួងសួងដើរទល់ជាសក់ក៏អត់បានដែរណាចាបងឥឡូវយើងបានហើយគិតនាំកត្រៃជូនលោកមេបាបាទសូមអញ្ជើញលោកគ្រូដាក់ដៃហ្នឹងអរគុណដាក់ដៃហ្នឹងដាក់ដៃហ្នឹងបាទអូមែនទេចានាងមកឋានមនុស្សហើយនៅតែហោះទៀតណាហោះចឹងអីអូជំរាបសួរលោកគ្រូបាទបាទអញ្ចឹងលោកបាទលោកប្រុសលោកស្រីអញ្ជើញមកពេលណាទៅណាដែរទេណាបាទខ្ញុំបាទនឹងមកពីភូមិសំបុកស្រុកសំបូរខេត្តមានបាននគរមានជ័យលោកអ៊ំបាទត្រូវហើយខ្ញុំនឹងបានដុតធូបទៀនអស់7យប់រំ7ថ្ងៃធ្វើពិធីបួងសួងហ្នឹងដល់ទៅសក្កទេវរាជដែលស្ដេចនៃទេវតាសូមឲ្យព្រះអង្គចាត់វិសកម្មទេវបុត្រនិងទេពរិតាដើម្បីនឹងហែហោមយកនៅវត្ថុទិព្វគឺកត្រៃមាសក្រាស់ប្រាក់យកមកជូនលោកមហាសម្បត្តិតែលោកកាកូនប្រុសស្រីនៅនាថ្ងៃនេះបើចឹងលោកប្រុសហ្នឹងប៉ិនប្រើម៉ោឯណោះបាទអូបើចឹងត្រូវហើយបើចឹងប៉ិនប្រើម៉ោឃើញនោះយកទៅជូនលោកទៅលោកមិនបានឃើញថារបស់នេះបាទជាមានមាសមានប្រាក់មែនបើចឹងទេលោកមិនជឿបើចឹងសូមឲ្យលោកប្រុសលោកស្រីទៅធ្វើសោតនកម្មមើលបើសិនណាចម្រើនទៅកើតមាសកើតប្រាក់មែនលោកនឹងជឿយកមកកាត់កោកែសៃកូនប្រុសស្រីលោកណាបាទបើចឹងសូមអញ្ជើញទេតែខ្ញុំបាទសូមអនុញ្ញាតពីលោកមេបាក៏ខ្ញុំបាទជាបឋជនពេញលោតកាត់សក់ហើយប៉ះលើកែសាកូនប្រុសស្រីសូមកុំប្រកាន់ណាលោកណាបាទអរគុណណា